អ uh, okay. so, so ូខេសួស្ដីបងប្អូនទាំងគ្នាហ្នឹងហើយអឺវីដេអូនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការតែមស្វើសហេរ៉ូនិងរបៀបនៃការដោះផាសវឺតខ្ញុំជឿថាមាន player មួយចំនួនมันជាតូចក៏มันជាធំដែរតែប្រហែលជាអាចមានបញ្ហាទាក់ទងទៅនឹងរបៀបនៃការទាំងលក់ហើយសម្រាប់តែខ្ញុំផ្ទាល់ឯងក៏មានបញ្ហាដែរខ្ញុំនិយាយត្រង់ដោយសារមួយរយៈនេះនៅពេលដែលខ្ញុំលក់ហេរ៉ូឬក៏ធ្វើ midman នៅក្នុងការទាំងឬក៏លក់ហេរ៉ូជា x មកសុបាយគឺទៅទៅ ខ <no ្ញ okay, ុំច្នៃពេលត្រឹមតែ3ឬក៏ទៅ5នាទីឲ្យទេតែពេលបច្ចុប្បន្នមកហេរ៉ូខ្ញុំស៊ីពេល7ទាំងឡាមកហ្នឹងហើយដោយសារគេដោយសារខ្ញុំដោះ password ឲ្យអស់ហើយប្រកលតើឲ្យ player player គាត់ឆះដោះដល់ពេលហ្នឹងឆាតស៊ូនេះលវល់ពេញហ្នឹងអូខេអញ្ចឹងវីដេអូនេះខ្ញុំជឿថាអាចជួយបញ្ចូលអ្នកទាំងអស់គ្នាបានខ្លះៗតេតោងទៅនឹងរបៀបនៃការដោះ password និងរបៀបនៃការតែនស្វហេរ៉ូអូខេតោះតើមើលវីដេអូខ្ញុំទាំងអស់គ្នាអឺ និយាយទៅខ្ញុំតែមានការប្រើកម្មវិធី Microsoft Edge ណាហើយយើងត្រូវមានកម្មវិធីទី2គឺយើងមាន Microsoft Edge ហើយនៅកម្មវិធីជ្រោមដើម្បីយើងធ្វើការ transfer រូបបានណាអូខេឥឡូវខ្ញុំសូមចូលទៅក្នុងនេះសិនចូលទៅក្នុង account សិនអូខេពេលខ្ញុំចូលបានមួយហើយខ្ញុំចូលតាម Microsoft Edge ណាហ្នឹងហើយហើយខ្ញុំបើកចូលតាមជ្រោម account ថ្មីខ្ញុំមួយទៀតអូខេឥឡូវខ្ញុំចូលមកក្នុងកម្មវិធីជ្រោមបានមួយទៀតហើយអញ្ចឹងខ្ញុំសូមបិទកម្មវិធីនេះសិនណាខ្ញុំបើកតែមួយទេ โอเคអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងចូលមកដល់ខាងក្នុងនេះអ வை តែយើងមើលមុនគេគឺយើងចូលមើលកន្លែងហ្គេមនេះខ្ញុំសូមមើលកន្លែងហ្គេមសិនអូខេនៅក្នុងនេះវាមាន2 hero ណាអញ្ចឹងធ្វើមិនទេពអាច transfer hero បានអ வை តែខ្ញុំនិយាយមុនគេដើម្បីធ្វើការ transfer hero បានអ្នកទាំងអស់គ្នាត្រូវមើល account អ្នកទាំងអស់គ្នាជាប្រភេទ account goal account goal នេះណាអញ្ចឹងយើងអាចធ្វើការ transfer ទៅ account ផ្សេងមួយទៀតបានហ្នឹងហើយចូលទៅ account ជា phone អ្នកផ្សេងបាន ប៉ Wait, ុន្តែបើសិនជាករណី account អ្នកទាំងអស់គ្នាត្រឹមតែ brown នេះទេអញ្ចឹងយើងអាច transfer ទៅ account ផ្សេងបានទេអញ្ចឹងខ្ញុំជិចបែបនេះឃើញទេឃើញ function កន្លែងនេះហ៎អញ្ចឹង function កន្លែងនេះគឺវាអត់ចេញកន្លែង transfer hero ទេមានតែ reload ជា phone change password ហើយនិង inventory ណាអញ្ចឹងបើសិនជាករណី account goal នេះរបស់ខ្ញុំអ្នក account goal នេះណាអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញ function មួយទៀតគឺ transfer hero អញ្ចឹងវាមាន4 1 2 3 4 អញ្ចឹងដើម្បីធ្វើការ transfer hero បានអត់ពិបាកអីទេអ្នកទាំងអស់គ្នាខ្ញុំបញ្ជាក់បន្តិចនេះដើម្បីធ្វើការ transfer hero បានទី1គឺយើងត្រូវការអឺ My สบาย ID អញ្ចឹង copy តែ My สบาย ID នេះមកនេះនេះណាហ្នឹងហើយហើយចូលវាមកចុចកន្លែង transfer នេះកន្លែងលើនេះយើងដាក់ My สบาย ID ហ្នឹងអាក្រោមនេះគឺជា pass security ណា pass security យើង thì dương đạ chẳng như mình cũng bình sẵn ok chẳng dương mình cũng bình một bảng nưng mà chẳng à lơ nị cứ để mình práp chẳng cứ à này cái này nà à tí 2 cứ security password chẳng ta bẩn nưng mà chỉ viết tên swơ chỉ ca sạch mình tên swơ ở mờ 1 mà bẩn nưng ta nị nị chỉ leak code chẳng dương mình copy leak code nị ới tới nị code tính hero dương mao hay dương mà mờ nưng cái nị វិញ nưng có alert alert sao dương để tụl hero chẳng dương chích mờ nị chố mờ nị mờ này nị có à tận có nị nà នេះអេនេះចាញ់ណាអញ្ចឹងយើងចុចកន្លែងនេះ accept មក accept accept រួចវាឲ្យយើងដាក់អឺនេះកន្លែងនេះយើងដាក់លេខ ping វិញណាកន្លែងនេះយើងដាក់ password អញ្ចឹង password យើងដាក់មកយើងដាក់គេបានដែរអត់ជាបញ្ហាទេខ្ញុំទៅហៅអ្នកទាំងនេះទៅទេណាហ្នឹងណាអូខេបែបហ្នឹងកន្លែងនេះគឺជាលេខ ping វាវិញហ្នឹងនេះណា ping នេះ ping នៃគេផ្សាយយើងនេះ ping នេះអញ្ចឹងយើង confirm មក បបណ្ណឹងមកគឺ hero <monk> នឹងគឺច <m -like> ូលមកក្នុង account យើងហើយឃើញអីអ្នកនរនេះអញ្ចឹងបបណ្ណឹងអានឹងគឺជារបៀបនៃការ transfer hero ហើយអញ្ចឹងបើសិនជាករណីអ្នកនរ transfer hero អាចប្រ ਭ ាអីទេអញ្ចឹងបើយើងចង់ transfer មកវិញក៏បានដែរនេះវាអាចប្រកាន់រយៈពេលប្រកាន់ម៉ោងអីទេ copy វាវិញណាឧទាហរណ៍ងាយងាយមកជួយខាងនេះ transfer បានបែបនេះ pass security នេះបបណ្ណឹងមកចុច transfer ទៅវាឲ្យលេខ code អញ្ចឹងលេខ code នេះយើងយកលេខ code ទៅពេញដូចមិនទៅគឺបានហើយ ប៉ុន្តែបើសិនករណីយើងអត់ចង់ transfer ឲ្យគេទេអូខេច្រឡំដៃទេចុច cancel ចេះមកអូខេ account ហ្នឹងនៅទៅក្នុងនឹងតែទេអូខេនេះគឺជារបៀប transfer រោបើសិនករណី account អ្នកទាំងនេះជា account goal ណាអូខេមួយទៀតដើម្បីធ្វើការ do password អឺ do password អត់ជាប្រ ਭ ាអីទេអ្នកទាំងនេះអ្នកទាំងនេះចាំថាទីមួយគឺយើងត្រូវការលេខទូរស័ព្ទណាទីមួយគឺយើងត្រូវការលេខទូរស័ព្ទដើម្បីធ្វើការ do អញ្ចឹង តែយើងចង់ដូចចុចខ្លៃនឹងមកហើយខ្លៃនេះគឺ passivity ដែលគេឲ្យមកណានឹងឯងដែលគេឲ្យមកយើងវៃ passivity ចូលមកនេះ passivity ហ្នឹងយើងវៃចូលរួចយើងចុច submit ទៅវានឹងផ្ញើលេខ code នេះទៅឲ្យអឺលេខទូសាប់យើងហើយចឹងយកលេខយកលេខ code នេះមក verify ដោយមិនណាមក verify ជាមួយកឡោនដែលវាឲ្យពេញក្រោមនឹងមកវាបានហើយខ្លៃនេះអានឹងខ្ញុំអត់ញ័យទេខ្ញុំអាចធ្វើឲ្យមើលទេអាចធ្វើខ្លួនឲ្យបានហើយមួយទៀតចម្ពោះ email email ដូចគ្នាដែរអ្នកត្រូវចុចឆែកមកដាក់ email យើងចូល submit ទៅយើងចូលទៅក្នុង email យើងហើយយើងធ្វើការ verify វាដូចគ្នាវាចេញសាច់ស្អាតហ្វូលមានថាអូខេជោគជ័យហើយណាប៉ុន្តែជាទូទៅខ្ញុំសូមធ្វើការ recommend ទៅអ្នកទាំងអស់គ្នាហ្នឹងហើយអឺចំពោះយើង net លេងធម្មតាយើងមិនចាំបាច់ដាក់ Gmail ទេយើងដាក់តែលេខទូរស័ព្ទបានហើយមូលហេតុអីខ្ញុំថាដាក់ Gmail ប្រសវា verify ច្រើនតាំងពេកវាយ៉ាញយ៉ៃហ្នឹងហើយអឺ Gmail បកាត់ function នេះឡើង បងសន្តិការណៃអ្នកទាំងអស់នេះជា reseller របស់ GM អញ្ចឹងគេឲ្យយើងពេញទាំងអស់ប៉ុន្តែបើយើងចង់ទៅជា player ទេអញ្ចឹងពេញតែលេខទូរស័ព្ទបានហើយដើម្បីធ្វើការផ្លាស់ប្ដូរ password នោះនឹងហើយតែប៉ុណ្ណឹងហើយមួយទៀតនៅពេលដែលអ្នកទាំងអស់ទីញ hero ពីគេឲ្យអាចមានលេខទូរស័ព្ទដើម្បីធ្វើការ verify យើងចង់ទុកលេខទូរស័ព្ទរបស់គេសិននឹងហើយប៉ុន្តែយើងខ្លាចគេគេ reset password យកវិញអញ្ចឹងអត់ប្រ باح អីទេអ្នកទាំងអស់នេះចុចបិទឡိုင်းនេះណា ចាំមើអ្នកទាំងអស់នេះចុចបាត់កន្លែងនេះគឺមានន័យថាលេខទូរស័ព្ទនេះណាអត់អាចធ្វើការរិទ្ធិផាសវឺតយើងបានទេហើយខ្ញុំបញ្ជាក់ដែរលេខទូរស័ព្ទមួយនេះគឺយើងអាចដូរផាសវឺតបានត្រឹមតែផាសជាភੌញឲ្យលើនេះទេនេះផាសជាភੌញឲ្យលើនេះទេចំពោះផាសសេគਿយូធីគឺមិនអាចរិទ្ធិឬដូរបានទេបើសិនជាករណីយើងមិនស្គាល់អឺផាសសេគਿយូធីរបស់របស់គេឬផាសសេគਿយូធី ដើមមិនវាណាខ្លိုင်းនឹងណានឹងហ្នឹងអូខេអញ្ចឹងអានេះគ្រាន់តែថាជារបៀបនៃការដោត្រុសត្រុសរបស់ខ្ញុំទេតែបើអ្នកទាំងអស់គ្នាមានវិធីសាស្ត្រក្នុងការដោឲ្យថ្មីអាចធ្វើបានតាមនឹងតែអានេះគ្រាន់តែចំណេះដឹងរបស់ខ្ញុំមានប៉ុណ្្នឹងខ្ញុំអាចស្អែនឹងចែកប្រឡេកបានប៉ុណ្្នឹងអូខេអញ្ចឹងងាយស្រួលទេអត់ជាប្របាអីទេអ្នកទាំងអស់គ្នាណាជាងដោតាម step step នឹងមកអញ្ចឹង អានេះដូចជានេះចឹងអានេះយើងចង់មើលមានហេតុក្នុងនឹងមាន account ប្រមាណមើលឃើញ account មានទាំងអស់នោះនឹងណាឃើញទេអញ្ចឹងណាអញ្ចឹងគាត់ថា account នេះជា account ប្រភេទមិនមែនជា account goal អញ្ចឹងវាធ្វើឲ្យកន្លែងនេះវាអត់មានកន្លែងផ្ទេរអូភ្លេចប្រាប់មួយទៀតមើលមិនបានដល់ជេរផុញប្រហែលបានដាក់ជេរផុញប្រហែលបានយើងអាចឡើងទៅជា account goal បានចូលមកកន្លែងស្វែងអនឡាញចុចចូលកន្លែងនេះចុចចូលកន្លែងអីរួចដូចជាដាក់ 50ដុល្លារខ្ញុំដាក់50ដុល្លារហ្នឹងហើយបាន goal ព្រោះតែគ្រាន់តែគេមានវជានេះ silver អូនេះឈ្មោះវាទេហ្នឹងហើយខ្ញុំដាក់50ដុល្លារណាបាន account goal អូខេអ្នកទាំងគ្នាអញ្ចឹងខ្ញុំចពោះវីដេអូនៃការ transfer និងរបៀបនៃការដោះ password ខ្ញុំក៏បញ្ចូលដែរព្រោះបើ transfer ខ្ញុំបញ្ចេញខ្ញុំឧទាហរណ៍មើលណាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងគ្នាយល់អូខេអរគុណបាយបាយ